សូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរំជួលចិត្តមនីរតប្រាប់ដំណើររឿងពិតរហូតសម្បត្តិនិងកាដូធ្លាក់ដល់ដៃរដ្ឋមន្ត្រីវ័យក្មេងម៉ាឡេស៊ីប្រាក់មនីរតគឺជានារីខ្មែរដំបូងដែលបានផ្ញើសម្បត្តិមួយច្បាប់ព្រមជាមួយកាដូជាកូនតុក្កតាគួរឲ្យស្រឡាញ់មួយផ្ញើទៅកាន់រដ្ឋមន្ត្រីវ័យក្មេងរូបសង្ហាម៉ាឡេស៊ីដោយជោគជ័យមនីរតដែលជាអ្នកតាមដានគ្រប់សកម្មភាពរបស់រដ្ឋមន្ត្រីក្រសួងយុវជននិងកីឡាតើបតែឡើងកាន់តំណែងថ្មីនេះបានរៀបរាប់ទាំងអារម្មណ៍រំភើបថាក្រោយពេលដែលលោកសាយេតសាឌីកអាប់ដុលរ៉ាម៉ាន់បានឆ្លើយតបយ៉ាងក្បោះក្បាយមកកាន់នាងគឺធ្វើឲ្យនាងមានអារម្មណ៍រំភើបខ្លាំងដែលពិបាកនិយាយឲ្យត្រូវថានាងរំភើបកម្រិតណានោះទេមនីរតបន្តថានាងសម្រេចចិត្តផ្ញើសម្បត្តិនិងកាដូនេះទៅទាំងមិនបានរំពឹងទុកថាលោកនឹងឆ្លើយតបឡើយព្រោះដឹងស្រាប់ថាលោកមានតួនាទីជាអ្វីហើយភារកិច្ចរបស់លោករវល់ប៉ុណ្ណានោះតែអ្វីដែលនាងមិនរំពឹងទុកគឺស្រាប់តែខ្លាយជាការពិតដោយរដ្ឋមន្ត្រីរូបសង្ហារូបនេះឆ្លើយតបយ៉ាងពិរោះពិសាគួរឲ្យគោរពបំផុតត្រង់នេះគឺកាន់តែធ្វើឲ្យមនីរដ្ឋស្រឡាញ់លោកកាន់តែខ្លាំងឡើងត្រង់ថាលោកមិនប្រកាន់ខ្លួនថាជារដ្ឋមន្ត្រីតួនាទីខ្ពស់អ្វីនោះទេដោយបានទទួលកាដូនាងថែមទាំងអានខ្លឹមសារនៃសម្បត្តិរបស់នាងទៀតផងទាំងនាងជាមនុស្សសាមញ្ញចំណែកលោកមានឋានៈខ្ពង់ខ្ពស់ក្នុងជួររដ្ឋាភិបាលម៉ាឡេស៊ីចំណែកឯមូលហេតុនាំឲ្យសម្រេចចាអក្រានេះទៅកាន់លោកសៃយ៉ាត់សាឌីកអាប់ដុលរ៉ាម៉ាន់ព្រោះនាងពេញចិត្តខ្លាំងបំផុតនៅអវ័យដែលលោកមានក្នុងនាមជាយុវជនម្នាក់ដែលមានវ័យទៅតែ20ឆ្នាំជាងសោះបានខិតខំតស៊ូរហូតបានជោគជ័យខណៈដែលយុវជនខ្លះក្នុងវ័យស្របាលលោកកំពុងតែរីករាយសប្បាយនឹងជីវិតជាយុវវ័យនោះឡើយយុវតីរូបនេះបន្តថាម្យ៉ាងវិញទៀតលោកបានបំពេញតួនាទីជារដ្ឋមន្ត្រីនេះបានយ៉ាងល្អដោយអ្វីដែលលោកបានឃោសនាពេលបោះឆ្នោតគឺលោកពិតជាធ្វើបានដោយអ្វីដែលលោកនិយាយពិតមែនលោកបានធ្វើជាគំរូដល់ល្អដល់យុវជនតែងតែមានសារជំរុញលើកទឹកចិត្តដល់យុវជនដទៃទៀតជាក់ស្ដែងដូចជារូបនាងខ្ញុំមានកម្លាំងចិត្តនិងទឹកចិត្តក៏ដោយសារតែមានរដ្ឋមន្ត្រីវ័យក្មេងនេះជាគំរូតើហេតុអ្វីទើបសម្បត្តិមនីរដ្ឋអាចធ្លាក់ដល់ដៃរដ្ឋមន្ត្រីរូបនេះបានបុគ្គលិកក្រុមហ៊ុនឯកជនរូបនេះប្រាប់ថាកាលពីថ្ងៃទី16ខែតុលាឆ្នាំ2018នាងបានធ្វើដំណើរទៅលេងនៅប្រទេសម៉ាឡេស៊ីនិងបានស្នាក់នៅសណ្ឋាគារមួយអាចថាជារឿងចៃដន្យដែរនៅសណ្ឋាគារនោះមានសេវាផ្ញើរបស់ទៅកាន់រដ្ឋមន្ត្រីក្រោយមកនាងបានសម្រេចចិត្តដកស្លាបកាជាអក្រាមួយផ្ញើទៅកាន់លោកសាយេតសាឌីកអាប់ដុលរ៉ាម៉ាន់ព្រមជាមួយកាដូមួយដែលនាងបានទិញពីផ្សារទូលទំពុងជាតុក្កតាហេរ៉ូកែច្នៃចេញពីរបស់ចាស់ចាស់ទុកលក់ឲ្យភ្ញៀវទេសចរតម្លៃជាង20ដុល្លារក្រោយផ្ញើទៅនាងមិនដែលនឹកស្រមៃថាលោករដ្ឋមន្ត្រីដ៏សែនសង្ហាមិនចាញ់តារាខាងលើបើកមើលឡើយរហូតដល់ថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2018នេះលោកបានបើកមើលនិងឆ្លើយតបមកនាងវិញគិតចាប់ពីថ្ងៃផ្ញើនិងដល់ថ្ងៃដែលលោកបានឆ្លើយមានរយៈពេល71ខែ
សូមបញ្ជាក់ថាកាលពីថ្ងៃច័ន្ទទី2ខែកក្កដាឆ្នាំ2018លោកសាយីតសេដឌីកអាប់ដុលរ៉ាម៉ាន់បានស្បត់ចូលកាន់តំណែងជារដ្ឋមន្ត្រីក្រសួងយុវជននិងកីឡាថ្មីរបស់ម៉ាឡេស៊ី។បុរសវ័យ25ឆ្នាំរូបនេះបានក្លាយជារដ្ឋមន្ត្រីវ័យក្មេងជាងគេបំផុតក្នុងប្រទេសម៉ាឡេស៊ីដែលបានស្បត់ចូលកាន់តំណែងជាមួយនឹងអនុរដ្ឋមន្ត្រី23រូបទៀតនៅចំពោះព្រះភ័ក្ត្រព្រះមហាក្សត្រស៊ូលតង់ម៉ាហាម៉េតវីចានេះគឺជាមូលហេតុដែលធ្វើឲ្យកញ្ញាមុនីរតហ៊ានផ្ញើសម្បត្តិនេះទៅកាន់លោករដ្ឋមន្ត្រីហើយអ្វីដែលកញ្ញានឹកស្មានមិនដល់នោះកញ្ញាមិនដែលរំពឹងថាទទួលបានការឆ្លើយតបពីសំណាក់លោករដ្ឋមន្ត្រីដែលសង្ហានោះនោះទេប៉ុន្តែវាជារឿងមួយដ៏ភ្ញាក់ផ្អើលក៏ដូចជាជារឿងមួយដ៏រំភើបសម្រាប់នាងដែលមិនអាចកាត់ថ្លៃបានដោយសារតែរដ្ឋមន្ត្រីដែលមានឋានៈខ្ពង់ខ្ពស់បែបនេះមានពេលអាចតបទៅនឹងសម្បត្តិរបស់នាងបានថែមទាំងបង្ហោះនៅរូបភាពភ្ជាប់ជាមួយនឹងការកាន់សម្បត្តិក៏ដូចជាកាន់នៅវត្ថុអនុស្សាវរីយ៍ដែលកញ្ញាបានជូនលោកថែមទៀតផងចំណែកឯអត្ថន័យនៅក្នុងសម្បត្តិដែលកញ្ញាមនីរតបានផ្ញើជូនលោករដ្ឋមន្ត្រីនោះមានអត្ថន័យយ៉ាងណានាងខ្ញុំនឹងធ្វើការអានជូនបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយហើយក៏ដូចជាអត្ថន័យដែលលោករដ្ឋមន្ត្រីបានឆ្លើយតបនឹងកញ្ញាមនីរតវិញមានអត្ថន័យយ៉ាងណាដែរកុំភ្លេចនៅវីដេអូក្រោយណាចាតាក់ទងនឹងព័ត៌មាននេះដែរចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមគោរពលា